មកគាត់តែគិតក៏ចាស់សប្បាយសូមផ្ញើខ្លួនលោកទាំងស្មានផងអូននឹងមងបងក៏ជាដំណងហើយបាទបងខ្ញុំជួយបានមួយអង្គហើយ Mr. Yogo from the mix on the mix. ខ្លួនមកខ្លាចជាពួយដែលបងខ្លាចទៅជាខ្នើយ